នេះខ្ញុំដុតម្ដង2វាស្អីដូចអ្នកទាំងអស់គ្នាបានឃើញនឹងរូបភាពនឹងគឺគេហៅធូបផ្កាភ្លើងសម្រាប់យើងដុតកវីនៅក្នុងមកប្រអប់ដូចអ្នកទាំងអស់គ្នាឃើញកញ្ចប់កញ្ចប់វាមានដាក់10នីវហ្នឹងអានោះគឺមានន័យថាមកដុំវាមកដុំធំមកប្រអប់វាហ្នឹងមាន20កញ្ចប់តូចតូចដូចរូបភាពខ្ញុំបង្ហាញហ្នឹង20កញ្ចប់ហ្នឹងហើយនៅក្នុងមកកញ្ចប់តូចតូចហ្នឹងវាមាន8សរសៃ8ធូបណាបាទ